បាទនេះកូនមន់នេះអមេមន់នេះស្អាតណាស់បងប្អូននៅក្នុងខេត្តស្ទឹងត្រែងនៅឃុំវាលដេញភូមិអឃុំលងជ្រៃភូមិមកគេនេះភូមិវាលដេញស្រុកថ្លាបរិវត្តហ្នឹងហើយមេនេះស្អាតអេទៅប្លែកចឹងបាទមេមន់នេះរោមវាប្លែកស្អាតណាស់បងប្អូននៅភូមិនេះគឺតំបន់ភីច្រើននៅភូមិនេះគឺគាត់គួយហ្នឹងហើយនេះនៅតំបន់ភូមិសាសនេះភូមិនេះគួយច្រើនហ្នឹងហើយជាងមេមន់នេះឃើញផ្លៃស្អាតហ្នឹងហើយឃើញវាស្អាតហាងបងហាងអូនហើយដូចយើងទៅពីសាសនានឹងនេះនៅជុំ